ទរទស្សនិកជនតាក់ទងទៅនឹងបញ្ហានៅក្នុងប្រទេសកូរ៉េខាងត្បូងកាន់តែលំអិតបន្ថែមទៀតថាតើអ្វីទៅដែលជាឫសគល់នៃការអនុវត្តច្បាប់អាញាសឹកបានរយៈពេលតែប្រមាណម៉ោងហើយក៏ត្រូវបានដកចេញវិញជាការសម្រេចរបស់ប្រធានាធិបតីកូរ៉េខាងត្បូងនោះយើងមានការជួបបន្ថែមពីលោកជិនសេរីមអ្នកតាមដានព្រឹត្តិការណ៍អន្តរជាតិរបស់ទូរទស្សន៍ព័ត៌មាន BTV លោកសេរីមជារួមតើអ្វីទៅដែលជាមូលហេតុចម្បងនាំឲ្យមានការប្រកាសអនុវត្តច្បាប់អាញាសឹករបស់លោកយុនសុកយុលប្រធានាធិបតីកូរ៉េខាងត្បូងនៅថ្ងៃម្សិលមិញនេះបាទចំពោះមូលហេតុចម្បងដែលនាំឲ្យប្រធានាធិបតីរបស់កូរ៉េខាងត្បូងលោកយុនសុកយុលបានប្រកាសប្រើច្បាប់អាញាសឹកនៅយប់ថ្ងៃអង្គារម្សិលមិញនេះគឺមានការអះអាងខុសគ្នាបាទតាមសេចក្តីប្រកាសតាមកញ្ចក់ទូរទស្សន៍ពីលោកយុនសុងយុលប្រធានាធិបតីរបស់ប្រទេសកូរ៉េខាងត្បូងលោកបានប្រកាសថាមូលហេតុសំខាន់ដែលនាំឲ្យលោកចេញឲ្យប្រើប្រាស់ច្បាប់អាញាសឹកនៅយប់ថ្ងៃអង្គារនេះគឺក្នុងគោលបំណងបោសសម្អាតចំពោះសកម្មជននានារបស់កូរ៉េខាងជើងលោកយុនសុងយុលបានបញ្ជាក់ថានៅពេលបច្ចុប្បន្ននេះកូរ៉េខាងជើងបានគ្របដណ្ដប់ទៅលើសមាជិកសភានិងមន្ត្រីរដ្ឋការកូរ៉េខាងជើងខាងត្បូងមួយចំនួនដែលស្ថិតនៅក្រោមឥទ្ធិពលរបស់កូរ៉េខាងជើងដូច្នេះហើយបានជារដ្ឋាភិបាលរបស់លោកត្រូវតែមានកំណត់ការតាមរយៈការប្រើប្រាស់ច្បាប់អាញាសឹកដើម្បីបោសសម្អាតទៅលើជនដែលលំអៀងទៅលើកូរ៉េខាងជើងឬក៏តាមបង្គាប់របស់កូរ៉េខាងជើងនេះជាការអះអាងរបស់លោកប្រធានាធិបតីកូរ៉េខាងត្បូងយូនសុងយូលដោយផ្ទាល់តាមកញ្ចក់ទូរទស្សន៍ប៉ុន្តែបើតាមការអះអាងពីសមាជិកសភាមួយចំនួននៅក្នុងកិច្ចប្រជុំសភាកាលពីយប់ថ្ងៃអង្គារដដែលនោះបានលើកឡើងពីហេតុផលខុសពីលោកប្រធានាធិបតីយូនសុងយូលលើកហេតុផលនៅត្រង់ថាលោកយូនសុងយូលប្រធានាធិបតីកូរ៉េខាងត្បូងដែលចេញច្បាប់អាញាសឹកយ៉ាងតក់ក្រហល់នោះគឺដោយសារតែលោកមិនពេញចិត្តទៅនឹងចំណាត់ការរៀបរៀងទៅនឹងរបៀបវិរៈនយោបាយរបស់លោកក្នុងរបៀបវិរៈមួយចំនួនដូចជាការកាត់បន្ថយការចំណាយរបស់រដ្ឋាភិបាលប្រធានាធិបតីយូនសុងយុលសម្រាប់ឆ្នាំ2025ខាងមុខនេះដោយកាត់បន្ថយទឹកប្រាក់រហូតដល់3000លានដុល្លារអាមេរិកដែលធ្វើឲ្យប្រធានាធិបតីកូរ៉េខាងត្បូងខឹងសម្បាយ៉ាងខ្លាំងដោយសារតែសភាបានកាត់បន្ថយការចំណាយចំណុចមួយទៀតប្រមាណថ្ងៃមុននេះក៏មានរឿងរ៉ាវកើតឡើងធ្វើឲ្យប៉ះពាល់ទៅដល់ប្រធានាធិបតីកូរ៉េខាងត្បូងដែរក្នុងនោះដោយសមាជិកសភាបានបោះឆ្នោតដកហូតតំណែងសមាជិករបស់ខុទ្ទកាល័យប្រធានាធិបតីប្រមាណរូបរួមទាំងបោះឆ្នោតសម្រាប់ដកតំណែងប្រធានទីភ្នាក់ងារសវនកម្មរបស់រដ្ឋាភិបាលកូរ៉េខាងត្បូងដោយចោទប្រកាន់ទៅលើប្រធានទីភ្នាក់ងារសវនកម្មនេះថាមិនហ៊ានបើកការស៊ើបអង្កេតទៅលើអំពើពុករលួយដែលប្រព្រឹត្តឡើងដោយភរិយារបស់ប្រធានាធិបតីយូនសុងយុលហើយភរិយារបស់ប្រធានាធិបតីយូនសុងយុលក៏កំពុងតែរំលោភអំណាចផងដែរដូច្នេះចំណុចទាំងអស់នេះហើយដែលធ្វើឲ្យប្រធានាធិបតីកូរ៉េខាងត្បូងហាក់ដូចជាមានការខឹងសម្បាហើយរកចំណាត់ការណាមួយមិនបានរកហេតុផលណាមួយក្នុងការឆ្លើយតបទៅលើ
ខាងក្រមប្រជាងមិនបានក៏ប្រកាសដាក់ច្បាប់អញ្ញាសឹកការប្រើប្រាស់ច្បាប់អញ្ញាសឹកនេះមានន័យថាគ្រប់ចំណាត់ការទាំងអស់ទៅតាមការចង់បានរបស់លោកគឺត្រូវបានចាត់ការដោយកងកម្លាំងយោធាពីព្រោះច្បាប់អញ្ញាសឹកនេះត្រូវបានប្រើតែម្ដងគត់កាលពីឆ្នាំ1980រយៈពេល40ឆ្នាំជាងទៅហើយក្រោយពីអតីតប្រធានាធិបតីកូរ៉េខាងត្បូងប៉ាក់ជុងហ៊ីដែលត្រូវបានធ្វើឃាតហើយប្រទេសនេះក៏ដាក់ប្រើច្បាប់អញ្ញាសឹកដោយប្រគល់អំណាចឲ្យទៅកងកម្លាំងយោធាប៉ុន្តែចាប់តាំងពីនោះមកគឺកូរ៉េខាងត្បូងមិនដែលប្រើទេអញ្ចឹងហើយបានទាំងប្រជាពលរដ្ឋទាំងសមាជិកសភានិងទាំងមន្ត្រីរដ្ឋការកូរ៉េខាងត្បូងនឹងបានចំអកឲ្យទៅលោកប្រធានាធិបតីយូនសុងយុលថាដាក់ច្បាប់អញ្ញាសឹកនឹងទាំងទៅតឹងទឹះទាំងដែលប្រទេសមិនទាំងមានបញ្ហាអីផងដោយសារតែកំហឹងរបស់ខ្លួនមិនដឹងធ្វើមិនដឹងជាមានចំណាត់ការយ៉ាងណាទៅលើក្រមប្រឆាំងក៏ដាក់ច្បាប់អញ្ញាសឹកទាំងទៅតឹងទឹះឲ្យប្រើកាលពីយប់ថ្ងៃអង្គារម្សិលមិញនេះបាទនៅចំពោះមុខបញ្ហាដ៏យើងអាចនិយាយបានថាជាបញ្ហាដែលកើតមានឡើងយ៉ាងគំហុកហើយបើការតវ៉ាវិញវាហាក់ដូចជាកំសួលនៃការតវ៉ាកើតឡើងភ្លាមភ្លាមដោយទឹកបាក់ទំនប់នេះតើប្រធានាធិបតីយុនសុកយុលរបស់កូរ៉េខាងត្បូងនៅពេលនេះកំពុងតែធ្វើយ៉ាងម៉េចហើយតើមើលអាចនឹងទប់ទល់នៅកំសួលនៃភាពតានតឹងនេះបានដែរទេពីព្រោះថាមានការទៀមទាមានការទម្លាក់តំណែងរបស់លោកនឹងខ្លាំងមែនទែនបាទបាទមើលទៅតំណែងប្រធានាធិបតីរបស់លោកយូនសុងយុលហាក់ដូចជារង្គោះរង្គើបាទរង្គោះរង្គើនឹងការពិតបងរង្គោះរង្គើនៅត្រង់ថាតំណែងប្រធានាធិបតីរបស់លោកយូនសុងយុលនេះរង្គោះរង្គើដោយសារតែក្រមប្រឆាំងពីព្រោះនៅក្នុងសភាគឺក្រមប្រឆាំងគឺជាគណៈបកប្រឆាំងជាអ្នកគ្រប់គ្រងនៅសភាភាគច្រើនដូច្នេះការបោះឆ្នោតសម្រាប់របៀបវិរៈនយោបាយនានារួមទាំងសម្រាប់ថវិកាការចំណាយថវិកាចំណាំនោះគឺវាស្ថិតនៅលើការកំណត់របស់ក្រមប្រឆាំងសមាជិកសភាមកពីគណៈបកប្រឆាំងអញ្ចឹងហើយបានជាលោកយុនសុកយុលនឹងហាក់ដូចជាមិនពេញចិត្តនឹងសកម្មភាពនានាក្នុងការទប់ស្កាត់របៀបវិរៈនយោបាយរបស់លោកពីក្រមគណៈបកប្រឆាំងដែលមានសម្លេងភាគច្រើននៅក្នុងសភាជាចំណុចមួយទៅមួយទៀតចំពោះតំណែងប្រធានាធិបតីរបស់លោកយូនសុងយុលនេះក៏ហាក់ដូចជារង្គោះរង្គើដោយប្រជាពលរដ្ឋដែរដែលនៅពេលបច្ចុប្បន្ននេះចាប់តាំងពីយប់ថ្ងៃពុធកន្លងមកនេះពីព្រោះច្បាប់អញ្ញាសឹកដែលលោកយូនសុងយុលបានប្រកាសទៅនឹងរស់បានតែជាង3ម៉ោងឯងពីព្រោះប្រកាសទៅក្នុងរយៈពេល3ម៉ោងនឹងក្នុងប្រកាសទៅគឺមានកងកម្លាំងយោធាទៅឡោមព័ទ្ធមន្ទីរអគាររដ្ឋសភាជាដើមនោះហើយក្រោយមកសមាជិកសភាក៏បោះឆ្នោតលុបចោលវិញហើយការសម្រេចនោះគឺភាគច្រើនទាំងសមាជិកសភាខាងគណៈបកប្រឆាំងនិងទាំងគណៈសមាជិកសភាគណៈបកកណ្ដាលអំណាចផងទៀតបានបោះឆ្នោតប្រឆាំងទៅនឹងច្បាប់អញ្ញាសឹកនឹងអញ្ចឹងច្បាប់អញ្ញាសឹកនឹងគឺរស់បានរយៈពេលតែជាង3ម៉ោងទេរហូតដល់យប់ថ្ងៃពុធកន្លងទៅនេះហើយក្នុងយប់ថ្ងៃពុធដដែលនេះប្រធានាធិបតីកូរ៉េខាងត្បូងលោកយូនសុងយុលក៏បានចេញសេចក្តីប្រកាសមួយដកច្បាប់អញ្ញាសឹករបស់ខ្លួនចេញវិញដែរអញ្ចឹងច្បាប់អញ្ញាសឹកនឹងរស់បានត្រឹមតែរយៈពេលជាង3ម៉ោងទេមិនបាន4ម៉ោងផងទេតែការសេះសល់វានៅរហូតដល់ពេលបច្ចុប្បន្ននេះប្រជាបាតកោកូរ៉េខាងត្បូងបានចេញធ្វើបាតកម្មយ៉ាងកក្រើកក្រែងទៀមទាឲ្យលោកយូនសុកយុលចុះចេញពីតំណែង
ជាចំណុចមួយទៀតហើយចំណុចមួយទៀតទោះបីជាយ៉ាងណាក៏ដោយសមាជិកសភាមកពីគណៈបកប្រឆាំងដែលមានសម្លេងភាគច្រើននៅក្នុងសភានេះកំពុងតែរៀបចំឯកសារពាក់ព័ន្ធក្នុងការទៀមទាបោះឆ្នោតឲ្យលោកប្រធាននាយកប្រតិយូនសុកយុលចុះចេញពីតំណែងមានន័យថាដកតំណែងប្រធាននាយកប្រតិពីលោកយូនសុកយុលតែម្ដងនៅក្នុងរយៈពេលតែមួយថ្ងៃទេ2ថ្ងៃទេគឺក្នុងរយៈពេល70ម៉ោងជាងអញ្ចឹងប្រហែលជាស្អែកខាងស្អែកនេះសភាគឺបើកកិច្ចប្រជុំដើម្បីដកតំណែងប្រធាននាយកប្រតិពីលោកយូនសុកយុលហើយអញ្ចឹងសរុបមកវិញចំពោះចំណាត់ការលោកយូនសុកយុលគឺតំណងជាទប់មិនឈ្នះទៅនឹងការប្រឆាំងតាមរយៈសភាផងតាមរយៈប្រជាពលរដ្ឋផងដែលតំណែងប្រធាននាយកប្រតិរបស់លោកយូនសុកយុលអាចមិនគង់វង្សបានយូរទេចាប់ពីថ្ងៃនេះតទៅនឹងបាទបាទយើងនៅបន្តតាមដានបន្តទៀតអំពីវិបត្តិដែលកំពុងកើតមានឡើងនៅក្នុងប្រទេសកូរ៉េខាងត្បូងនេះថាតើលោកយុនសុខយល់ជោគវាសនានយោបាយរបស់លោកទៅជាយ៉ាងណាយើងបន្តតាមដានជម្រាបលាបាទ